ខណៈកំពុងស្ថិតនៅក្នុងព្រៃក្បែរទីសមរភូមិជមុកទាហានអ៊ុយក្រែនកំពុងបង្ហាញនូវការប្រើប្រាស់អាវុធដ៏ទំនើបចុងក្រោយរបស់ខ្លួនដែលមានឈ្មោះថា PS-22 បូដាណាជាកំភ្លើងធំស្វ័យប្រវត្តិដំបូងគេផលិតដោយអ៊ុយក្រែនផ្ទាល់ជាមួយនឹងកម្រិតបទកថា155មីលីម៉ែត្ររបស់អង្គការ NATO កំភ្លើងធំបូដាណាបានបង្កើតនិងផលិតនៅអ៊ុយក្រែនដែលមានសមត្ថភាពបាញ់ដល់គោលដៅក្នុងចម្ងាយ42គីឡូម៉ែត្រឯណោះក្នុងរចនារបស់កំភ្លើងប្រភេទនេះអាចអនុញ្ញាតឲ្យមានការដាក់ពង្រាយនិងដកថយបានយ៉ាងឆាប់រហ័សដោយពិតជាមានសារៈសំខាន់ជាខ្លាំងសម្រាប់យុទ្ធសាស្ត្រសង្គ្រាមទំនើបទាហានអ៊ុយក្រែនបានប្រើប្រាស់កំភ្លើងធំនេះជាលើកដំបូងក្នុងការប្រយុទ្ធគ្នានារដូវក្តៅក្នុងឆ្នាំ2022ហើយបានកំណត់គោលដៅលើទាហានរុស្ស៊ីនៅឯកោះពស់ក្នុងសមុទ្រខ្មៅចាប់តាំងពីពេលនោះមកកំភ្លើងធំបូដាណាប្រហែល20គ្រឿងត្រូវបានផលិតជារៀងរាល់ខែទាហានអ៊ុយក្រែនមួយរូបនិយាយថាកំភ្លើងធំមួយប្រភេទនេះអាចកំណត់លើគោលដៅយោធានៅតាមចំណុចផ្សេងៗគ្នាដូចជាទាហានថ្មើរជើងទីកន្លែងលាក់ខ្លួននិងរថពាដៃជាដើមការអភិវឌ្ឍកំភ្លើងធំបូដាណាគឺជាជំហានដ៏សំខាន់មួយនៃសមត្ថភាពរបស់អ៊ុយក្រែនក្នុងការផលិតអាវុធដោយខ្លួនឯងជាពិសេសអំឡុងប្រទេសនេះកំពុងប្រឈមមុខនឹងស្ថានភាពមិនច្បាស់លាស់ផ្នែកជំនួយពីបរទេសនៅពេលសហរដ្ឋអាមេរិកផ្អាកជំនួយយោធាដល់អ៊ុយក្រែនមួយរយៈពេលដ៏ខ្លីវាបានជំរុញឲ្យអឺរ៉ុបពិចារណាពីរបៀបដែលពួកគេអាចជួយអ៊ុយក្រែនប៉ុន្តែបើទោះបីជាអឺរ៉ុបមានធនធានហិរញ្ញវត្ថុក៏ដោយនៅតែខ្វះខាតគ្រឿងយុទ្ធសាស្ត្រឧបករណ៍ចាំបាច់ដើម្បីគាំទ្រយ៉ាងពេញលេញដល់កិច្ចខិតខំប្រឹងប្រែងការពាររបស់អ៊ុយក្រែនដូចនេះនៅពេលអ៊ុយក្រែនអាចផលិតឧបករណ៍ទំនើបនៅក្នុងស្រុកដោយខ្លួនឯងនោះវានឹងអាចជួយគាំទ្របានមួយឡែកដែរ